ព្រះអង្គព្រះអង្គព្រះអង្គ ព្រះអង្គនៅទីនេះ ឆាប់ឡើងមកតា ព្រះអង្គព្រះអង្គព្រះ ឆាប់ចេញទៅ ទៅ អើលឿនលឿន ជួយគ្នា ជួយគ្នាជួយគ្នា យកទឹកមកពលុតមក យកទឹកមកពលុតមក ឆាប់កងទៅ ព្រះអង្គព្រះអង្គ នេះជាកំហុសរបស់ទូលបង្គំ ព្រះអង្គប្រកាសជាភិតភ័យហើយព្រះអង្គ ចាប់ឡើង ជួយពលុតគ្នា ចាប់ឡើង ចាប់មកខាងនេះ ចាប់ឡើង លឿន ចាប់ឡើងចាប់ឡើងចាប់ឡើង ដល់ទឹកមក អើលឿន ចាប់ឡើងចាប់ឡើង យើងគួរធ្វើយ៉ាងម៉េចទៅ យើងគួរធ្វើយ៉ាងម៉េចទៅ យកទៅ លឿន ចាប់ឡើងចាប់ឡើង យកទឹកមកទៀត ចាប់ឡើង ឆាប់ឡើង លឿន ឆេះកាត់ទៅខ្លាំងអើយ ឈប់ឡើយឈប់ឡើយ ចាប់ឡើងចាប់ឡើង លឿនលឿន ឡើង អ្នកយាម នាំគ្នាផលិតភ្លើង លោកឧបរាជសុំ ព្រះអង្គនៅណា ព្រះអង្គគង់នៅខាងនោះ មហាត្រុកចាំងសូមឲ្យបាក់ទ្វារ តែអត់មានបញ្ជារបស់លោកឧបរាជមិនហ៊ានទេ ឡើងធំ ឲ្យពួកគេបើកទៅ ឆ្លើយឆ្លើយឈប់ លឿន យើងឧបរាជសុនយូសូមចេញបញ្ជា លោកឧបរាជសុនដី មហាស្លឹកចាង ឆាប់បើកទ្វារឲ្យភ្លើងចេញមកខាងក្រៅមក ឲ្យលឿន អឺឆាប់បើកទ្វារ ឆាប់បើកទ្វារ អាយ៉ា លោកឧបរាជសុន បានលោកមកដល់ពិតជាល្អហើយ ឆាប់រកខ្ញុំទៅជួបព្រះអង្គភ្លាមទៅ លោកឧបរាជសុនអញ្ជើញថានេះ ព្រះអង្គឧបរាជសុនមកជួយព្រះអង្គហើយ ទូលបង្គំសុនយូមកយឺតពេល សូមព្រះអង្គប្រជទានទុក អបរាជសុន ក្រោកឡើងទៅ នៅទីនោះតើមានសុវត្ថិភាពដែរទេ? មហេសី សុនជឿតាមជួយមហេសី ពេលនេះខ្យល់បក់ពីខាងជើងខ្លាំងណាស់ ភ្លើងក៏ឆេះកាន់តែខ្លាំង ទូលបង្គំសូមរាជអនុញ្ញាតព្រះអង្គគឺចេញពីរាជវាំងសិនទៅ ជាងអនុញ្ញាត លោកមហាត្លឹកចាំង ទឹកអស់ពីក្នុងអាងទៅហើយ ពួកយើងមិនអាចផលិតភ្លើងបានទេ តែផ្ដាស់ ផ្ដាស់ ក្នុងរាជវាំងទាំងមូលមិននឹងអស់ទឹក អាចក្រែងយកទៅរកមកផលិត ឲ្យឆាប់ឡើងទៅ ឆេះរឿដាល់ឥឡូវហើយ ឲ្យឆាប់ឡើងទៅ ឲ្យឆាប់ឡើង បាទបាទ នេះ ទូលបង្គំសូមថ្វាយបង្គំព្រះអង្គ ទូលបង្គំសូមព្រះរាជទានទោសដែលទូលបង្គំមកជឿព្រះអង្គ ភ្លើងឆេះខ្លាំងណាស់ ព្រះអង្គឆាប់យើងចេញ នាំព្រះអង្គនឹងមហេសីចេញពីរាជដំណាក់សិនទៅ បាទ ព្រះអង្គសូមស្ដេចយាង រាជគ្រូ ឆាប់ទៅជួយរាជគ្រូចង់ភ្លាម ក្រាបទូល ជប់សិន ព្រះរាជគ្រូធ្វើអ្វីគឺតែតែមានហេតុផល